ដំណក់ទឹកភ្លៀងនារដូវវស្សាធ្លាក់ជោកជាំចំណូលខ្យល់បក់រស៊ីរស៊ីមកសម្ផស្សនឹងអង្គកាយាធ្វើឲ្យរងាព្រឺព្រួចញញាក់ចិត្តរបស់ម៉ែចាប់ផ្ដើមរវើរវាយគិតដល់ទឹកដីសុខនិងទុក្ខរបស់កូនក្នុងផ្ទៃម៉ែតែងបន់ស្រន់សុំឲ្យកូនមានទឹកដីសុខជានិច្ចពេលខ្លះរហូតដល់ថ្នាក់និយាយជាមួយនឹងកូនក្នុងផ្ទៃទៀតផងកូនសម្លាញ់ម៉ែសូមឲ្យកូននៅក្នុងផ្ទៃរបស់ម៉ែដោយសុខសប្បាយទៅណាកូនណាមិនតែប៉ុណ្ណោះដើម្បីជាការត្រៀមទទួលកូនសម្លាញ់របស់ខ្លួនម៉ែបានត្រៀមកំណាត់សម្ពត់និងសម្លៀកបំពាក់មួយចំនួនទៀតជៀសវាងពេលកូនកើតមកគ្មានអ្វីដណ្ដប់ឬស្លៀកពាក់នឹងត្រូវទុកលំបាកដោយខ្យល់និងកម្ដៅថ្ងៃជាដើមយប់និងថ្ងៃចេះតែដូរវេនគ្នាជានិច្ចពីមួយថ្ងៃទៅមួយថ្ងៃផ្ទៃពោះរបស់ម៉ែកាន់តែធំទៅធំទៅដំណាក់កាលនេះម៉ែសែនលំបាកខ្លាំងណាស់តើមានកូនណាខ្លះធ្លាប់គិតដល់ក្តីលំបាករបស់ម៉ែក្នុងដំណាក់កាលនេះទោះដេកឬដើរឬឈរឬអង្គុយសុទ្ធសឹងតែប្រព្រឹត្តទៅដោយការប្រុងប្រយ័ត្នមិនអាចធ្វេសប្រហែសសូម្បីមួយវិនាទីណាឡើយរហូតដល់ខែទី10ម៉ែចាប់ផ្ដើមដឹងខ្លួនថាឈឺពោះឈឺខ្លាំងណាស់ឈឺស្ទើរដាច់ខ្យល់តែម្ដងតែម៉ែមិនរអ៊ូរតំឡើយម៉ែខំអត់សង្កត់ថ្មិញដើម្បីជីវិតកូនក្នុងផ្ទៃថ្ងៃកូនកើតមកពេលកំពុងកើតម៉ែត្រូវសន្លប់ច្រើនដងព្រោះទ្រាំនឹងការឈឺចាប់មិនបានពេលខ្លះអាចធ្វើឲ្យម៉ែដល់ថ្នាក់ស្លាប់ទៀតផងកូនអើយម៉ែសែនឈឺចាប់ខ្លោចផ្សាអួលណែនអរ៉ាណាថ្លៃត្រានត្រើយជីវិតអ្នកម៉ែឆ្លងមិនរួចឡើយអោណាកូនអើយម៉ែចុកចាប់ណាស់កូនអើយដឹងទេជាម៉ែស្រហោទ្រូងម៉ែធ្ងួចធ្ងោត្រហោបំរាស់ឧបសគ្គសែនធំមិនធ្លាប់ប្រទះម៉ែប្រឹងយកឈ្នះឲ្យរួចជីវិតតែសែងអនិច្ចាលោកានេះអើយម្ដេចក៏អ្នកឡើយគ្មានក្តីអាណិតយមរាជមិនឲ្យឃើញមុខបៀសស្និទ្ធអោព្រំលិខិតឬស្យាពេកក្រៃបុតរងទុក្ខាឯកាម្នាក់ឯងទ្រូងម៉ែសង្រេងចំបែងអាល័យម៉ែព្រាត់បុតតូចទាំងមិនដឹងអ្វីម្ដេចឡើយលោកីប្រឡ័យសង្ខាម៉ែប្រឹងលន់តួអង្វរយមរាជម្ចាស់គ្រងអំណាចលើទ្វីបលោកាសូមត្រឹមបានឃើញមុខថ្លៃស្នេហាឥតឡើយសោះណាម្ដាយចាកកូនហើយម៉ែសែនអាល័យថ្លៃថ្លើមពន្លកហេតុម្ដេចកើតមកខុសគេព្រះអើយគ្មានអ្នកឲ្យបៅបំពេត្រានត្រើយប្រឡោមគៀកកើយអោថ្លៃកល្យាកាលនេះសំដូចពាក្យមួយឃ្លាដែលគេតែងតែនិយាយតៗគ្នាថាថ្ងៃកំណើតកូនគឺជាថ្ងៃសូន្យសង្ខាររបស់ម៉ែនេះតើព្រោះហេតុអ្វីតើមិនព្រោះតែជីវិតរបស់កូនទេឬព្រោះតែជីវិតកូនជីវិតកូនជាទីស្រឡាញ់ដែលត្រូវជំនួសមកវិញដោយសេចក្តីស្លាប់របស់ម៉ែមានកូនខ្លះដល់ថ្ងៃកំណើតរបស់ខ្លួនរៀបចំពិធីជប់លៀងធំដុំមានភ្ញៀវកិត្តិយសច្រើនស្ទើរសន្ធប់ស៊ីផឹកច្រៀងកំសាន្តយ៉ាងសប្បាយរីករាយដោយភ្លេចគិតពីម៉ែខណៈពេលដែលថ្ងៃកំណើតនេះហើយជាថ្ងៃដែលម៉ែសែនលំបាកបំផុតថ្ងៃកំណើតនៃកូនខ្លះជប់លៀងនៅផ្ទះសប្បាយក្រៃមានអ្នកចូលរួមទាំងប្រុសស្រីអបអរឆ្នាំថ្មីសិរីជោគគិតគិតថាថ្ងៃកំណើតខ្លួនថ្ងៃម៉ែទួនទួនដោយទុក្ខស្ទើរសូន្យសង្ខារចាកចោលលោកចិត្តនឹកគិតភ្នោកដល់បុតស្ងួនម៉ែទ្រាំពោះពោះអស់10ខែនឿយហត់ឥតលហែសពក្នុងខ្លួន សុខភាពខ្សត់ខ្សោយមិនមាំមួនក្លិនថ្នាំពេញខ្លួនធំរាល់ថ្ងៃអនិច្ចាម៉ែអើយសែនកំសត់ទុកម៉ែជួចត់ច្រើនហួសក្រៃជីវិតថោកថយព្រោះកូនថ្លៃតែមោះឥតបីគេនឹកដល់គេទុកឲ្យនៅដោយគៀនកោះគេថាចាស់សោះមិនគួរខ្វល់កិច្ចនេះក្មេងៗត្រូវគិតដល់អំពលមនុស្សចាស់ច្បាស់ខូចការភ្លេចគិតថាថ្ងៃកំណើតខ្លួនជាថ្ងៃសូន្យសង្ខារនៃមេដាជីវិតម៉ែខ្សែចោលលោកាចោលទាំងចិន្តានៅអាល័យជីវិតកូនរស់ម៉ែត្រូវស្លាប់ចិត្តស្លាប់ឆ្លៀតផ្ដាំបណ្ដាំថ្លៃកូនអើយរស់សុខនិរាភ័យម្ដាយថ្លៃលាកូនសូន្យសង្ខារចិត្តស្លាប់នៅគិតដល់កូនទៀតឆ្លៀតអើយសែនឆ្លៀតព្រោះបុតងារតែដល់កូនវិញភ្លេចមេដាអោគូអនិច្ចាជីវិតម៉ែពេលម៉ែបានប្រតូតកូនចេញមកហើយម៉ែភ្លេចអនការឈឺចុកចាប់គ្រប់បែបយ៉ាងដោយគ្រាន់តែបានឃើញនៅវងភ័ក្រដ៏ផូរផង់របស់កូនហើយម៉ែក៏ត្រកងបីបបអោបកូនជាប់នឹងដើមទ្រូងដល់នៅភាពកក់ក្ដៅឲ្យដល់កូនសាកគិតទៅមើលថាតើម៉ែស្រឡាញ់កូនប៉ុណ្ណាត្រឹមតែជីវិតកូនម៉ែលះបង់គ្រប់យ៉ាងតើមានកូនប៉ុន្មានអ្នកដែលធ្លាប់គិតឃើញដល់ក្តីលំបាករបស់ម៉ែហើយមានកូនណាខ្លះធ្លាប់ហើបមាត់សួរម៉ែថាម៉ែម៉ែនៅហត់ទេម៉ែម៉ែធ្ងន់ទេម៉ែម៉ែលំបាកទេម៉ែម៉ែតើម៉ែមិនត្រួសខ្លួនឬម៉ែតើម៉ែត្រូវការពិសាអ្វីទេម៉ែពាក្យសួរទាំងនេះពុំដែលរបូតត្រុដិចេញពីមាត់របស់កូនឡើយមានតែម៉ែប៉ុណ្ណោះដែលនៅចាំប្រណិប័តកូនរាល់ព្រឹកល្ងាចនិងចាំសួរកូនជានិច្ចថាឃ្លានទេកូនម្ដាយតើកូនចង់ញ៉ាំអ្វីទេកូនតើកូនមានកើតអ្វីទេកូនកូនត្រូវការអ្វីទៀតទេកូនការនេះសំដូចភាសិតបណ្ឌិតចន្ទដើមនិយាយលើកតម្លៃទុកមកពិតជាមិនខុសមែនណាស់ថាក្នុងលោកជើងនេះគ្មានរសផ្អែមនៃទឹកដោះណាផ្អែមដោយទឹកដោះម៉ែឡើយទឹកដោះម៉ែមានរសផ្អែមផងមានភាពកក់ក្ដៅផងនិងមានតម្លៃកាត់ថ្លៃមិនបានផងសពសពកាលគ្មានទីឋានណាផ្ដល់នូវភាពកក់ក្ដៅឲ្យដូចជាទីឋាននៃដើមទ្រូងរបស់ម៉ែឡើយទីឋានដទៃកក់ក្ដៅត្រឹមតែកាយប៉ុណ្ណោះតែដើមទ្រូងរបស់ម៉ែកក់ក្ដៅទាំងផ្លូវកាយកក់ក្ដៅទាំងផ្លូវចិត្តគ្មានសេចក្តីស្រឡាញ់អាណាបរិសុទ្ធមុតថ្លាដោយក្តីស្រឡាញ់របស់ម៉ែឡើយព្រោះក្តីស្រឡាញ់របស់ម៉ែជាក្តីស្រឡាញ់ដ៏ស្មោះត្រង់គ្មានការឆបោកកូនស្រឡាញ់ម៉ែថ្ងៃនេះម៉ែតានសប្បាយចិត្តខ្លាំងណាស់សប្បាយចិត្តព្រោះឃើញកូនបូជាកាយថ្វាយខ្លួនសានភ្នោះបួសតបកូនម៉ែក្នុងព្រះពុទ្ធសាសនាតើកូនដឹងដែរទេម៉ែរងចាំថ្ងៃនេះអស់រយៈពេលជាយូរណាស់មកហើយព្រោះម៉ែតែងសង្ឃឹមថាពេលកូនម៉ែបានបួសអាចធ្វើឲ្យកូនម៉ែដឹងខុសដឹងត្រូវដឹងល្អដឹងអាក្រក់តទៅថ្ងៃមុខទោះជាអត់ពីម៉ែកូនអាចរស់នៅដោយភាពជាមនុស្សល្អដោយខ្លួនឯងបានតែប៉ុណ្ណេះពេលម៉ែស្លាប់ទៅម៉ែអាចបិទភ្នែកចិត្តបានហើយថ្ងៃនេះថ្ងៃជាវេលាល្អឃើញកូនម៉ែស្លៀកពាក់សល្អដូចបានជួបសច្ចាំថ្ងៃនេះថ្ងៃបុណ្យបួសកូនម៉ែអយ៉ាងខ្លាំងក្រមុំកំតំសម្លឹងសឹកសិនចាំម៉ែសែនឲ្យមិនថាស្ថិតក្នុងកលៈទេសៈណាម៉ែនៅតែរំពៃគិតដល់កូនជានិច្ចតាំងពីកើតរហូតដល់ស្លាប់ឲ្យតែម៉ែមានជីវិតរស់នៅដោយចាងបទចម្រៀងមួយបទអំបញ្ញមិញនេះសំបីកូនចូលក៏ម៉ែនៅតែព្រៀនបដៅនឹងផ្ដែផ្ដាំសពគ្រប់ប្រការ នេះមិនព្រោះអ្វីឡើយគឺព្រោះតែម៉ែបារម្ភពីទុក្ខរបស់កូនតែក្នុងនាមយើងជាកូនរបស់ម៉ែយើងមានដែរគិតដល់ម៉ែដូចតែម៉ែគិតដល់យើងយ៉ាងនេះទេកុំធ្លាក់ក្នុងគន្លងនៃទុភាសិតមួយដែលពោលថាម៉ែគិតកូនដូចចង្វាប្រដេញកូនគិតម៉ែវិញដូចព្រះបែកខ្នងបើមិនបានធ្វើឲ្យម៉ែសប្បាយចិត្តទេសូមត្រឹមតែកុំធ្វើឲ្យគាត់កើតទុក្ខបានហើយមានកូនខ្លះដល់ពេលខ្លួនចម្រើនវ័យធំឡើងបោះបង់ម៉ែចោលទុកឲ្យម៉ែនៅតែឯងកណ្ដោយកណ្ដែងឯកាអនាថាមានខ្លះទៀតដល់ពេលម៉ែចាស់ជរាខ្លាំងបែរជាដេញម៉ែចេញពីផ្ទះឬយកគាត់ឲ្យទៅស្នាក់នៅមណ្ឌលមនុស្សជរាទាំងដែលម៉ែចិញ្ចឹមខ្លួនមកដោយក្តីស្រឡាញ់និងការបារម្ភយកចិត្តទុកដាក់ថែរក្សាការពារមិនឲ្យមុខស្រមោចមកបៀតបៀនឬវត្ថុណាមកបង្កអន្តរាយឲ្យដល់កូនតូចរបស់ម៉ែបានក្រៅពីនេះម៉ែនៅបញ្ជូនកូនឲ្យទៅរៀនអន្តរដោយសង្ឃឹមថាពេលកូនចម្រើនវ័យធំឡើងមានអនាគតភ្លឺថ្លាត្រចះត្រចង់ដូចគេឯងម៉ែមិនចង់ឲ្យកូនទន់ក្រលំបាកដូចយ៉ាងជីវិតរបស់ម៉ែឡើយអញ្ចឹងហើយទើបម៉ែស៊ូអត់ទ្រាំធ្វើអ្វីគ្រប់យ៉ាងបាញ់តម្រង់ទៅរកផ្ទៀងសៀបតែមួយគត់គឺសេចក្តីសុខរបស់កូនគួរឲ្យអនិច្ចាចំពោះម៉ែខណៈនេះម៉ែកំពុងបញ្ចេញកម្លាំងយ៉ាងសកម្មតតាំងច្បាំងជាមួយនឹងការងារដ៏លំបាកនេះទោះបីជាជប់ចង្កេះឬនឿយហត់យ៉ាងណាក៏ដោយក៏ម៉ែពុំមានការនឿយណាយឬធុញទ្រាន់សំបីមួយវិនាទីណាឡើយការងារនេះត្រូវរស់នៅក្រោមភ្លៀងផ្គររលឹមសស្រាក់និងកម្ដៅក្ដៅចេះពលត្រូវសារពាង្គកាយរឿយៗមិនតែប៉ុណ្ណោះរាងកាយរបស់ម៉ែត្រូវប្រឡាក់ទៅដោយភក់ត្រមកទោះយ៉ាងណាម៉ែនៅតែខំប្រឹងបំពេញការងារដោយយកចិត្តទុកដាក់បំផុតគ្មានការនឿយណាយឬធុញទ្រាន់រអ៊ូរតំឡើយដោយការងារកសិកម្មពុំមានចំណូលគ្រប់គ្រាន់សម្រាប់ជីវភាពម៉ែចាំបាច់ត្រូវស្វែងរកការងារស៊ីឈ្នួលគេបន្ថែមទៀតពេលខ្លះត្រូវមេការមើលងាយមើលថោកប្រមាថខាតទៀនស្ដីបន្ទោសម៉ែពុំដែលតបតនឹងគេឡើយព្រោះម៉ែខ្លាចត្រូវគេដេញចេញលែងបានធ្វើការងារហើយនឹងមិនបានលុយយកទៅផ្គត់ផ្គង់កូនម្ល៉េះហើយម៉ែស៊ូអត់ទ្រាំលំបាកទាំងកាយទាំងចិត្តធ្វើការបន្តដោយមិនមានការរអ៊ូរតំអត់ធន់អត់ទ្រាំម្ដងហើយម្ដងទៀតតើដើម្បីនរណាម៉ែស៊ូលំបាកធ្វើការឥតស្រាករាល់ថ្ងៃខែធ្វើការបដូរប្រាក់នឿយឥតលហែតែនៅស៊ូទ្រាំខំប្រឹងប្រែងចិញ្ចឹមរក្សាដោយចិត្តស្មោះបំបៅទឹកដោះខ្សោះខ្លួនឯងប្រានស្គមរីងរៃរំបីក្រែងកូនម្ដាយសងរែងរែងទុភ័យបំពន់ចំណីសពប្រការគ្រឿងបរិភោគក្តារមិនខ្វះអ្វីសម្លៀកបំពាក់ល្អថ្មីថ្មីឲ្យកូនប្រុសស្រីល្អនឹងគេពេលខ្លះម៉ែស៊ូអត់ងងុយរវល់រកលុយគ្មានទំនេរពេលខ្លះអត់បាយពុះទទេដឹងទេម៉ែទ្រាំព្រោះនរណាម៉ែស៊ូតែអត់ស្ទើរគ្រប់យ៉ាងខ្លួនប្រានលត់ហើយស្ទើរមរណាទោះទុកទោះលំបាកកម្រិតណាចិត្តមិនរុញរារាល់យប់ថ្ងៃនេះហើយសន្តានធាតពិតម៉ែសន្តានឥតព្រួលប្រែឥតកាល័យកូនគួររលឹកនឹកយប់ថ្ងៃកុំបីប្រមាថព្រះគុណម៉ែសូមជ្រាបថាកូននេះហើយគឺជាបណ្ដោលដួងចិត្តរបស់ម៉ែឬអាចនិយាយបានថាជាក្តីសង្ឃឹមតែមួយគត់របស់ម៉ែសេចក្តីសុខចម្រើនរុងរឿងរបស់កូនគឺជាផ្ទាំងស៊ីបតែមួយគត់របស់ម៉ែជាវត្ថុដែលម៉ែប្រាថ្នានិងទន្ទឹងរង់ចាំព្រោះកូនជាសាច់ឈាមរបស់ម៉ែ កូននៅក្នុងផ្ទៃម៉ែបីបាច់ថែរក្សាដោយយកចិត្តទុកដាក់ប្រៀបប្រដូចទៅនឹងកែវភ្នែកទាំងគូរបស់ម៉ែក្រោយពេលកើតម៉ែចិញ្ចឹមបីបាច់ថែរក្សាឲ្យបានថត់ធំនិងរឹងប៉ឹងដោយកម្លាំងដៃទាំងគូរបស់ម៉ែពិសេសម៉ែផ្ដល់ឲ្យនូវភាពទន់ភ្លន់ល្វត់ល្វន់ទាំងកាយទាំងវិចារទាំងចិត្តដើម្បីពេលកូនចម្រើនវ័យធំឡើងនិងបានក្លាយទៅជាមនុស្សល្អក្នុងសង្គមដើម្បីតែកូនប៉ុណ្ណោះអ្វីក៏ម៉ែអាចធ្វើបានដែរម៉ែស៊ូរងទុក្ខដើម្បីឲ្យកូនបានសុខសប្បាយម៉ែស៊ូស្គាំងស្គមកាយដើម្បីឲ្យកូនបានថត់ធំម៉ែស៊ូអត់ដើម្បីឲ្យកូនបានឆ្អែតម៉ែស៊ូរងាដើម្បីឲ្យកូនបានកក់ក្ដៅម៉ែស៊ូក្ដៅដើម្បីឲ្យកូនបានត្រជាក់ស្រួលម៉ែស៊ូអត់ងងុយដើម្បីឲ្យកូនបានលក់សុបហើយម៉ែហ៊ានលះបង់សូម្បីនៅជីវិតដើម្បីឲ្យកូនរួចផុតពីគ្រោះភ័យវិបត្តិនេះគឺជាទឹកចិត្តរបស់ម៉ែមិនមែនមានត្រឹមតែប៉ុណ្ណេះទេម៉ែនៅជាអ្វីផ្សេងផ្សេងជាច្រើនទៀតសម្រាប់កូនដោយពាក្យរបស់បណ្ឌិតទាំងឡាយលោកពោលទុកថាម៉ែប្រៀបប្រដូចជាព្រះដែលប្រោះប្រទានជីវិតកូនឲ្យរស់រានមានជីវិតលើផែនព្រឹទ្ធានេះម៉ែប្រៀបប្រដូចកងការពារដែលតាមការពាររូបកូនរាល់យប់ថ្ងៃម៉ែប្រៀបប្រដូចមិត្តភក្តិដែលចាំប្រឡែងលេងជាមួយកូនឲ្យបាត់អផ្សុកម៉ែប្រៀបប្រដូចជាគ្រូពេទ្យដែលចាំតែជួយរក្សាព្យាបាលពេលកូនមានជំងឺម៉ែប្រៀបប្រដូចអ្នកចម្រៀងដែលចាំច្រៀងបំពេពេលកូនដេកមិនលក់ម៉ែប្រៀបប្រដូចព្រះអរហន្តដែលចាំឃុំគ្រងរក្សាឲ្យកូនបាននៅជោគសេរីសួស្តីនិងភាពសុខដុមរមនាជាពិសេសជាបដិគាកៈដ៏ប្រសើរសម្រាប់កូនបំពេញបុណ្យកុសលម៉ែគឺជាគ្រូដំបូងដែលចាំបង្រៀនកូនឲ្យចេះដើរចេះនិយាយស្ដីចេះបរិភោគនិងស្គាល់ខុសស្គាល់ត្រូវម៉ែប្រៀបប្រដូចចរាចរណ៍ដែលចាំជួយកែខៃបញ្ហាជីវិតកូនពេលកូនជួបវិបត្តិម៉ែប្រៀបប្រដូចអ្នកនាំផ្លូវនាំជីវិតកូនឆ្ពោះទៅកាន់ទីមានសេចក្តីចម្រើនរុងរឿងម៉ែប្រៀបប្រដូចធនាគារដែលកូនត្រូវការបើកពេលណាក៏បើកបានម៉ែប្រៀបដូចជាកន្ធោសម្រាប់ដាក់នៅវត្ថុស្មោកគ្រោករបស់កូនកាលនៅជាទារកតូចៗនិយាយឲ្យចំទៅម៉ែគឺពិតជាអ្វីៗគ្រប់យ៉ាងសម្រាប់កូននិងមានគុណានុភាពរូបបុគ្គលណាមួយស្មើបាន។